សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃត្រៀមបើកឡើងវិញហើយឧស្សាហ៍ជាតិភ្នំភ្លើងលើកោះ Hawaii បន្ទាប់ពីបានរងគ្រោះធម្មជាតិធ្ងន់ធ្ងរអូសៀនជាតិភ្នំភ្លើងនៅកោះហាវ៉ៃដែលស្ថិតនៅក្នុងដែនកោះនៃរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកនៅកណ្ដាលមហាសមុទ្រប៉ាស៊ីហ្វិកនោះទីបំផុតត្រូវបានបើកឲ្យដំណើរការវិញហើយបន្ទាប់ពីរយៈពេល4ខែនៃការរងគ្រោះរញ្ជួយដីនិងបន្ទុះភ្នំភ្លើងដែលបានបង្កវិនាសកម្មដ៏ធំធេងកម្រមាននេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនាថ្ងៃទីនៅថ្ងៃសៅរ៍ទី15ខែកញ្ញាឆ្នាំ2018នេះនៅក្នុងទំព័រ Facebook ផ្លូវការរបស់អូសៀនខាងលើនេះបានបង្ហោះយ៉ាងដូចនេះថាជើងកំពុងតែរៀបចំដើម្បីបើកដំណើរការឡើងវិញនៅថ្ងៃទី22ខែកញ្ញាខាងមុខនេះបន្ថែមពីដំណឹងនេះផ្នែកគ្រប់គ្រងអូសៀនក៏បានបង្ហាញនៅផែនទីផងដែរដែលបង្ហាញពីតំបន់ក៏ដូចជាផ្លូវចូលអូសៀនដែលនឹងត្រូវអនុញ្ញាតឲ្យធ្វើដំណើរនិងចូលកំសាន្តឡើងវិញហើយនៅថ្ងៃទី22ខែកញ្ញានេះគឺចំថ្ងៃបុណ្យជាតិមួយរបស់សហរដ្ឋអាមេរិកផងដែរនោះគឺទិវាដីសាធារណៈជាតិសហរដ្ឋអាមេរិកបន្ថែមពីខាងលើនេះតំបន់ដែលមិនត្រូវបានបង្ហាញនៅក្នុងផែនទីនោះគឺមានន័យថាវានៅតែបន្តបិទជាបណ្ដោះអាសន្នព្រោះតំបន់ទាំងនោះនៅតែស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់នៅឡើយក៏មានសេចក្តីព្រមានផងដែរពីអូសៀនខាងលើនោះគឺគេបានកំណត់តំបន់ភ្នំភ្លើងសំខាន់គឺកាឡូអ៊ីដែលជាកន្លែងធ្លាប់ស្វាគមន៍ទេសចរនោះគឺបច្ចុប្បន្ននៅតែបន្តស្ថិតក្រោមឥទ្ធិពលនៃកម្លាំងធម្មជាតិដែលមិនអាចព្យាករណ៍បានដូច្នេះហើយវានឹងបន្តបិទទ្វារដដែលមិនអាចស្វាគមន៍ភ្ញៀវទេសចរបានឡើយនៅពេលនេះគួរបញ្ជាក់ផងដែរថាដោយសារតែតំបន់ខាងលើនេះមិនទាន់មានស្ថិរភាពនឹងធ្លាប់ទទួលរងគ្រោះធម្មជាតិដ៏អាក្រក់នោះរថយន្តនិងមនុស្សសរុបក្នុងទម្ងន់លើសពី 6.750 គីឡូក្រាមមិនត្រូវអនុញ្ញាតឲ្យចូលក្នុងឧទ្យាននោះឡើយនៅពេលដែលវាបើកដំណើរការឡើងវិញនៅថ្ងៃទី22កញ្ញានេះភ្នំភ្លើងកាឡូអ៊ីបានផ្ទុះឡើងកាលពីអំឡុងខែឧសភាដែលធ្វើឲ្យតំបន់2/3នៃឧទ្យានទាំងមូលត្រូវរងគ្រោះនិងបាត់ជាបណ្ដោះអាសន្នព្រមទាំងបង្កការខូចខាតរហូតដល់200លានដុល្លារសហរដ្ឋអាមេរិកទៀតផងបាទចំពោះអត្ថបទនេះគឺពាក់ព័ន្ធជាមួយនឹងអូសៀនជាតិមួយដែលនៅសហរដ្ឋអាមេរិកនៅលើកោះហាវ៉ៃដែលអូសៀនជាតិនេះគេហៅថាអូសៀនជាតិភ្នំភ្លើងផងដែរនឹងក្រុងបើកដំណើរការឡើងវិញនៅក្នុងពេលឆាប់ៗនេះហើយបន្ទាប់ពីបានបិទជាបណ្ដោះអាសន្នដោយសារតែមានគ្រោះធម្មជាតិគឺបន្ទុះភ្នំភ្លើងផងដែរបាទដល់ពេលនេះឆ្នោតសេវតក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណដល់ការតាមដានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា